យើងបន្តមេរៀនខាងសមាធិនេះតែនេះតែបីសមាធិនេះខោបីយ៉ាងគឺគោលសំខាន់របស់អាណាបានណាសតិក្នុងការប្រតិបត្តិទី1សតិសេចក្តីរលឹកបានគឺរលឹកដល់ចោលដល់ខាងចេញនិងចោលខាងចូលទី2ញៀនសេចក្តីដឹងដល់ពេលដល់ចោលដល់ខាងចេញនិងចោលខាងចូលដល់ទី3អារម្មណ៍អំណាចិត្តដែលសតិនិងញៀនត្រូវធ្វើការរលឹកដឹងឬធម្មជាតិសម្រាប់សតិវិញ្ញាណរលឹកដឹងឬធម្មជាតិជាទីតោទីនៃសតិវិញ្ញាណក្នុងទីនេះសម្ដែងយកចោលអសតៈបសសតៈយើងដឹងថាអសតៈបសសតៈគឺចោលតាមជាតិចោលតាមជោគអញ្ចឹងក្នុងគោលសំខាន់អាណាបានសតិនេះក្នុងការចម្រើនគឺមាន3ចំណុចនេះជាគោលតែគេមកគោលយុទ្ធគោលម្ដងនេះមានតែមិនគោលគោលតាមគោលតាមទីតាំងព្រមតុលឬក៏អីទៀតបែបទៀតដែនសីមាណានឹងអញ្ចឹងយើងប្រណិតដល់ខ្លួនយើងពណ៌បប្រតិបត្តិហ្នឹងជាពណ៌បប្រតិបត្តិសតិជាអង្គធម៌ទី1ក្នុងអាណាបានសតិគឺការរលឹកចោលចេញចូលជាប្របដីដំណើរទីចូលរលឹកហើយដល់រលឹកมันមានញាណជាគ្រឿងកំណត់ដល់ក៏ឈ្មោះថាមិនតត្រូវកោដដែរពលរលឹកមិនអាចរលឹកខំនៅរលឹកត្រូវចឹងមានអាទី2នេះជាគ្រឿងដឹងថាខ្លាំងណារលឹកចោលត្រូវឬអត់ចោលណាដែលខ្វះបីរលឹកចោលណាដែលខ្វះបីដឹងតទៅទី3អារម្មណ៍ធម្មជាតិដែលសតិញាណខ្វះបីធ្វើការរលឹកដល់ធម្មជាតិសម្រាប់សតិញាណរលឹកដល់ឬក៏ធម្មជាតិជាទីតោទីនៃសតិនិងញាណក្នុងទីនេះសម្ដៅយកចោលអសសៈអសសៈអញ្ចឹងយើងមើលពីនិតផ្លូវចិត្តរបស់យើងជាមួយនឹងចោលក្នុងទីនេះមានចោលហើយចិត្តអញ្ចឹងត្រូវមានធម៌3នេះនៅជាមួយក្នុងពេលដែលអង្គុយតែយើងត្រូវមើលថាតើយើងអង្គុយត្រូវតាមធម៌3នេះអត់បើសិនជាក្នុងការចម្រើនអាណាបានសតិមានអង្គធម៌3នេះប្រកបជាមួយទៅឈ្មោះថាត្រូវត្រូវក្នុងអារម្មណ៍របស់ការបដិបត្តិនេះចំពោះក្នុងនេះបាននិយាយហើយគឺអាណាបានសតិក្នុងការបដិបត្តិអញ្ចឹងក្នុងនៃសតិនេះអត់មានទៅរលឹកអីក្រៅពីដំណើរជាដំណើរចូលបើតែដំណើរជាចូលវាមានច្រើនប្រភេទដំណើរវែងដំណើរខ្លីដំណើរត្រង់ត្រេកពេញកាយនេះម៉ាត់ឡា
អញ្ចឹងក្រុមរងខាងចាំគុណគ្រូដែលយើងត្រូវរលឹកអញ្ចឹងខុសពីនេះគឺត្រូវលះបង់បានរកប្រលឹកមួយទៀតញាណការដឹងញាណក្រុមនេះគឺសម្ដៅសេចក្តីដឹងឬការដឹងដឹងដល់ខាងជាចូលឲ្យប្រកបប្រកបមិនដឹងថាខ្យល់ណាដែលគាត់បីចម្លើយខ្យល់ណាដែលគាត់បីលះចូលឯកបីចម្លើយគឺចូលដង្ហើមជិញចូលដង្ហើមចូលអញ្ចឹងបើអ្នកដាក់ខ្យល់ដល់ទីក្រៅពីដង្ហើមជិញចូលគឺមិនមែនជាអារម្មណ៍ដែលត្រូវដល់ទេតែគាត់ណាចូលនៅប្រមាណលើ6ឯងគាត់ពៀនពៀនអត់ដល់ចូលបកឡើងទៅលើបកទៅក្រោមចូលក្នុងគូចូលក្នុងពវៀនចូលឯទៀតហ៎ចូលពេញកាយចោលពេញកាយចោលងានចេញចោលងានចូលអញ្ចឹងអាកម្មខាងលើជាអារម្មណ៍ដែលត្រូវលះចោលអស់ជាការកំណត់ដឹងលះចោលអញ្ចឹងដឹងត្រង់ដែរនេះដល់ខាងចេញនិងដល់ខាងចូលតាមរយៈនេះអញ្ចឹងបានក្នុងពេលដែលយើងចម្លើយអាញៀននឹងកំណត់ដឹងខុសគោលដៅនៅពេលនេះចោលទៅកាលឡើងតាមរយៈកាយចោលវិធានការការឡើងតាមរាងកាយគឺការវិគូជាមួយនឹងចោលក្តៅចោលត្រជាក់ចោលធូលចោលធ្វើឲ្យមានសភាពរឹងឬក៏ចោលអាចមួយជាមុខកំបាត់ចាក់ឈឺអញ្ចឹងក្នុងអារម្មណ៍ទាំងអស់នោះវានៅក្នុងចោលទី4គឺចោលពេញកាយអញ្ចឹងក្នុងប្រភេទចោលទាំង6នេះចោលពេញកាយនេះគឺមិនមែនជាញាតដែលយើងត្រូវតែកំណត់ដល់វាទេអញ្ចឹងជាការកំណត់ដល់ថាវាមិនមែនជាអារម្មណ៍ដែលយើងត្រូវដល់ហើយគឺអារម្មណ៍ដែលយើងត្រូវលះតើគាត់ហើយហើយយើងច្រើនខ្វះបើណាអារម្មណ៍ដែលគួរដល់មិនដល់អារម្មណ៍មិនគួរដល់ក៏ដល់វិញវាទៅសមាធិ2ហ្នឹងណាវាទៅសមាធិ2ហ្នឹងវាច្រើនហើយដល់មកឃ្លាអាទី3អាទី1ដល់រលឹកហើយលឹកគ្នាឡើងដល់រលឹកអាទី1ទៀតមិនបាច់និយាយច្រើនទេបាទអាទី2នេះដល់វិធីគេអាទី2នេះញៀនណាស់ដល់ខកដល់ខកហុកវិធីដល់ទី3អារម្មណ៍ជាគ្រឿងតោទិញធម្មជាតិដែលសតិវិញ្ញាណគាត់បីធ្វើការរលឹកដល់អារម្មណ៍របស់យើងมันបានតោទិញមករលឹកនៅក្នុងចប់អសសាសអសសាសទេអារម្មណ៍យើងទៅតោទិញជាមួយនឹងអារម្មណ៍ដល់តែអារម្មណ៍មានណាអារម្មណ៍មានប្រមាណមាន6រូបារម្មណ៍សតិរម្មណ៍បញ្ញាអារម្មណ៍រសអារម្មណ៍ផលអារម្មណ៍ធម្មាអារម្មណ៍ធម្មាអារម្មណ៍អញ្ចឹងនៅក្នុងពេលដែលយើងចម្លើយនេះអារម្មណ៍របស់យើងពេលខ្វះវាទៅកំពៀសីសតិទៅតោទីញាណទៅកំណត់ដល់រូបទៅកំណត់ដល់សម្លេងតោទីទៅកំណត់ដល់រូបតោទីកំណត់ដល់ហើយខ្លាំងតោទីជាពិសេសក្នុងពេលជួយតោទីនៅខោថាតេអង្គរបស់តេនេះ3រឹងក្តៅលះហើយអត់ពីរងមានអង្គបីហ្នឹងរឹងក្តៅលះហើយអញ្ចឹងនៅពេលដែលយើងចម្រើនទៅជួបនៅផលតពីរងអាសតិអានិញ្ញនោះវាអត់តោងយកទៅចង់ជិញចូលទៅតោងយក
លក្ខណៈចោលនោះលក្ខណៈចោលរបស់តាមរាងកាយហើយតើយកនៅលក្ខណៈចោលឯងទៀតក្បាលពួកកោតាគេបាត់ទុកនៅធំហើយគឺរឹងកណ្ដៅលះហើយនៅពេលដែលសភាពនៃធម៌នឹងការឡើងអារម្មណ៍នេះទៅតោងទីនឹងលាក់ចោលនៅដល់ខាងទីទៅដល់ខាងចូលចាំបានក្នុងទីនេះវិជ្ជាក្រុមទីនេះចំណាយយកអារម្មណ៍ដែលត្រូវតោងទីគឺចង់អសសាសបាសាស័កនឹងឯងអញ្ចឹងចំណុចនឹងឯងគេនិយាយថាប្រកបច្បាស់នៅទីមួយតែចោលដល់ខាងទីអសសាសនេះចោលខាងចូលបាសាសាស័កដល់ពេលវិការមកយើងមានយកអារម្មណ៍តោងឯណាទៅតោងយកនៅរឹងកដៅលះហើយទៅវិញត្រង់ហើយធ្វើឲ្យអារម្មណ៍យើងទៅអត់ស្ងប់ត្រង់ហើយហើយធ្វើឲ្យកាយសង្ខារមកស្ងប់ចិត្តសង្ខារអត់អត់ស្ងប់នៅតែកាត់យើងបន្តព្រោះអារម្មណ៍នោះវានៅតែតោងទាញអត់ខកប្រឡែងតែគាត់ហ្នឹងអត់ប្រឡែងអារម្មណ៍តែគាត់មិនលះនឹងមកតោងយកចោលចេញចូលក្នុងកាយប្រកបទៅតោងយកនៅលក្ខណៈរឹងក្រៅលះហើយបាទចាំចិត្តកើតចិត្តសង្ខារចិត្តកើតវេទនាសញ្ញាចិត្តវាចិត្តឲ្យជាមួយសតិវិញ្ញាណដែរដល់ចឹងតើវេទនានោះវាចិត្តតែចម្រើនឡើងចូលមកអត់ប្រងរត់តែប្រកាសនៅតែកើតជាបន្តហើយនៅតែជាប់ជាបន្តអញ្ចឹងមកនេះដល់ស្ដាប់ប្រែហើយគាត់ហើយយើងមើលខ្លួនឯងហើយពួកយើងទាំងអស់គ្នាចាប់តែមើលការបដិបត្តិខ្លួនយើងណាមីចេញមកក្នុងបាក់សន្តិបាក់លេខរណាពីចូលបាទញ៉ាំមិនចាំសម័យព្រៃព្រោះនៅសន្តិណាបាទអញ្ចឹងនៅក្នុងហ្នឹងអារម្មណ៍របស់យើងចិត្តខំងាររំតែទៅអារម្មណ៍ចំពោះផងក្នុងទីហ្នឹងងារនៅអបោនៅសកលមរុខតែ16កោមានអត់តែបបតាមផ្លូវចិត្តអញ្ចឹងក្នុងទីនេះអារម្មណ៍របស់យើងនេះតែចាំថាក្នុងពេលដែលចម្រើនមកត្រូវបណ្ដោយអារម្មណ៍នឹងឲ្យសតិនិងញាណយើងដឹងថាពីអារម្មណ៍នេះគឺមានន័យសតិនិងញាណយើងដឹងសតិនិយាយថារលឹកដល់ហើយជាចូលញាណយើងដឹងថាការដឹងចូលតាមចិត្តចូលចិត្តអារម្មណ៍នឹងកុំឲ្យសតិនឹងញាណនឹងវាសហការគ្នាទាញអារម្មណ៍នោះទៅសោជាមួយអាផោតាពីអារម្មណ៍នេះឬក៏អារម្មណ៍តែខ្លាំងខាងលើក្តីកុំឲ្យសតិនឹងវាទៅសំភារទីជាមួយនឹងរឹងក្តៅរហូតក្នុងការអង្គុយចម្រើនរបស់យើងក្តៅក្រៅទៅរឹងក៏រឹងទៅរហូតក៏រហូតទៅដល់បានទេអ៊ីចឹងនេះក្របខណ្ឌរបស់វាគឺដល់ខាងទីនឹងដល់ខាងចូលតបប្រណៃអ៊ីចឹងកាលណាដែលយើងធ្វើត្រូវបីចំណុចនឹងបានចូលនឹងវានឹងរលត់ទៅដល់លក្ខណៈខេចានវិយៈណាអត់ទៅសូទៅចំណាំគឺចូលតិចទៅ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 រហូតដល់ចូលនឹងវារលត់ដូចជាគៀនដល់អស់ព្រេងអ៊ីចឹងណាបងគាត់និយាយថាអត់ប្រេងហ្នឹងតែចាញ់ចេះលុបលុបដល់អត់ប្រេងអញ្ចឹងចោលឲ្យវាឡើងសំចោលឡើងចោលមើលគ្នាចឹងអង្គុយតាមចំណុចបីហ្នឹងដល់ចម្ងាយយូរយូរទៅ
តិចទៅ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 ដល់ហត់ចុងក្រោយរត់ដល់ឈឹងមកហើយស្មារពេលខ្លះរត់ដល់ស្មារបើមកកាលណាបើខ្យល់រត់ស្មារហើយយើងអត់បោយកសតិទាំង3ទៅឲ្យត្រូវតាមកន្លងទេណាចោលកាលមកទៀតហើយបន្តទៅទៀតធ្វើការចម្បាទៅទៀតវេទនាទៅទៀតទៅខ្លះដៅខ្លះញ័រខ្លះហត់ខ្លះញាក់ខ្លះទៅទៀតអានោះទៅជាមួយគ្នាទៀតដោយសារតែយើងអត់បានរក្សានៅគោលធម៌3យ៉ាងរបស់អាណាបានសតិ3យ៉ាងនេះមុំទី5 3របស់អាណាបានសតិចឹងវា3អញ្ចឹងបើបាក់មុំ1អត់បានអញ្ចឹង3នេះគឺជាបលិទ្ធសំខាន់របស់អាណាបានសតិដែលយើងគោះ3ដឹងចាំមកមែននេះតិចប៉ុន្តែវាជាខ្លឹមសារដ៏សំខាន់ដែលយើងគោះ3ដឹងតើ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 យល់ទេបើមិនយល់សួរតែមិនច្បាស់អញ្ចឹងបែងចែកថាក្នុងអាណាបានសតិមកការចោលមូលតកូលឬក៏ចោល16ឬក៏ចោល32តកូលនេះគឺក្នុងស្គងសំខាន់នៃអាណាបានសតិគឺមាន3ចំណុចនេះជាអរនេះជាអរតែត្រូវយកមកចម្រើនជាមួយនឹងចប់អញ្ចឹងសតិអរិយាបំពេញតាចូលអង្គុយត្រូវរលឹកចោលខាងពេញចូលញៀនដល់ចាក់ច្បាស់ត្រង់តែចំខាងពេញចូលចោលអតីតក្រោយពីខាងពេញចូលត្រូវលះចោលអារម្មណ៍បើនិយាយពីអារម្មណ៍នោះវាតែជាបីប្រភេទទៀតអារម្មណ៍អតីតអារម្មណ៍អនាគតអារម្មណ៍បច្ចុប្បន្នទៀតអញ្ចឹងអាចសតិញៀនហ្នឹងក៏ឲ្យតោទីទៅយកអារម្មណ៍អតីតផងក៏ឲ្យតោទីទៀតទៅរកអារម្មណ៍អនាគតផងឲ្យស្ថិតនៅតែក្នុងអារម្មណ៍បច្ចុប្បន្នគឺដល់ការទីនឹងដល់ហើយចូលតាមយ៉ាងក៏អង្គុយធ្វើអារម្មណ៍ក្នុងចិត្តគិតថាមិនក៏វាបោកស្ងប់ពេលណាទៅបានវាស្ងប់ក៏ឲ្យមានអារម្មណ៍ទឹកទៀតអារម្មណ៍ទីឲ្យមានអារម្មណ៍ខុញខប់ពេលដែលអង្គុយបើដល់ចិត្តឲ្យរលត់រហូតដល់ចិត្តខុញខប់ពេលណាដែលសតិយើងទន់យើងរត់ពេលខ្លះធ្វើអារម្មណ៍ឲ្យយើងខុញខប់ដោយសារអាសតិញាណវាទៅតោទីអារម្មណ៍ខុសអំពីចរិតការទីចុះតែចិត្តធ្វើឲ្យចិត្តរបស់យើងមានភាពខុញត្រង់ជាមួយនឹងការរលត់ចោលតាមទីនឹងចោលតាមចូលចាំអ្នកដឹងគួរយូរខុញរសារអារម្មណ៍នោះបាត់ទៅទៅគួរយូរខុញគួរយូរខ្ជិលនៅមកពីការមកបានរសារនៅអង្គធទាំង3របស់ត្រូវតាមទៅនោះចាំមកយល់ហើយតោះជើងសមាធិតែម្ដងមកនេះសំរងទេរកសមាធិតែ40នាទីហើយណាហើយមកទីនេះទៅសម្រាប់ទៅបន្ទោតែយើងកាលថាកបាក់ចឹងរាតែដល់មកណាមកមកដល់អស់សំណាងសម្រាប់ធ្វើដឹកខ្លួនចម្រើនទៀតតាមក្នុងអរិយាបថអុយអរិយាបថនេះថា3ពេលព្រឹកថ្ងៃយប់ចិត្តគឺ4ពេលចាំតោអញ្ចឹងបលចុះរោ
ហើយអត់បាច់ជារីនេះក៏តែជារឿងចម្រើនផលសម្យ៉ាតែយាយយើងណាយើងចាប់ផ្ដើមសមាធិតែម្ដងមកពេលវេលាយើងនៅល្មមនឹងការចម្រើនបរិបត្តិតែយើងស្ដាប់ព្រះស្ដីហើយយើងធ្វើការបរិបត្តិនេះទាំងអស់គ្នាចឹងប៉ុណ្ណេះចង់ស្ងប់ស្ងាត់ធ្វើមកស្ងាត់